បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានថ្មីៗនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ខណៈពេលនេះផងដែរខ្ញុំលើកយកអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអណិតណាស់បាននិយាយទំលីអារម្មណ៍ពិតថានាងធ្លាប់បាក់ទឹកចិត្តពេលរិះគន់រឿងសម្រស់នាងបាទនឹងថាតើពុកម៉ែបងប្អូនប្រិយមិត្តណាដែលជា fan របស់បាននិយាយទេចង់នឹងចេះច្បាស់យ៉ាងណានោះសូមពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាជួយចុច share subscribe ឬពាក្យជាវនិងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរប្រិយមិត្តជាច្រើនប្រកាសជាបានដឹងហើយថាតារាសម្ដែងនឹងអ្នកជាចំនួនវិញក្មេងដល់ពូកែកញ្ញាបេនយ៉ាងបានរកការរិះគន់និងមានការសើចចំអកឡកដល់នាងជាច្រើនក្រោយពីតារាស្រីរូបនេះបានធ្វើឲ្យមានការកែសម្រស់រហូតដល់មុខមាត់របស់នាងផ្លៃខ្លាំងមើលសឹងមិនស្គាល់តែនៅពេលនេះតារាស្រីរូបនេះបានធ្វើការឡាយវីដេអូនិយាយលេងជាមួយអ្នកគាំទ្រក៏ដូចបង្ហើបនៅអារម្មណ៍របស់ខ្លួនថានាងក៏ធ្លាប់មានអារម្មណ៍ថាបាក់ទឹកចិត្តនោះដែរនៅរាល់ពេលដែលឃើញមានពាក្យពេចន៍ចំអកនិយាយខ្លាំងខ្លាំងលើរូបនាងទាំងដែលមិនដឹងថាជាការពិតថាវាបែបណាក៏ប៉ុន្តែនៅក្នុងនោះនាងក៏បានធ្វើការនិយាយតបទៅកាន់ពួកគេវិញយ៉ាងល្អថាពីមុននាងខ្ញុំក៏មានការបាក់ទឹកចិត្តនិងគិតថាមានបែបនេះតែមានអ្នកនៅស្រឡាញ់ទេព្រោះធ្លាប់តែស្អាតតែបច្ចុប្បន្នទោះបីជាមុខមាត់នាងបែបនេះក៏ដោយតែនៅមានអ្នកស្រឡាញ់និងចូលចិត្តដែរហើយអ្វីទាំងអស់នេះគ្រាន់តែជារូបរាងខាងក្រៅតែសំខាន់នៅក្នុងចិត្តយើងល្អដូច្នោះមានអ្នកណាស្រឡាញ់យើងពិតប្រកបជាស្រឡាញ់ចិត្តរបស់យើងមិនមែនស្រឡាញ់តែសម្បកខ្លួនខាងក្រៅនោះទេយ៉ាងណាមិញទៀតតារាអសុំទោសយ៉ាងណាមិញទៀតរូបសម្រស់មិនអាចនៅតែល្អជារៀងរហូតបានទេទេអ្វីដែលលើនេះនាងក៏មិនអាចត្រឡប់វិលវិញបានដែរដូច្នេះមានតែរស់នៅក្នុងបច្ចុប្បន្នផ្ដល់ក្តីសុខចំពោះខ្លួនឯងតាមរយៈអត្តន័យការនិយាយរបស់នាងបានធ្វើឲ្យអ្នកបណ្ដាគាំទ្រដែលជាទស្សនាឡាយរបស់នាងពិតជាពេញចិត្តយ៉ាងខ្លាំងពួកគេក៏បានលើកទឹកចិត្តនាងដល់ផងដែរបន្ថែមទៀតបាទសូមអរគុណចំពោះពួកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា